ទី1 round 1។ បាទទឹកទី1អូបាទ1ម៉ែត្រ90ប៉ះអែមនេះនេះចូល1ម៉ែត្រ78ដែរណា1ម៉ែត្រ7ជាង75 76អែមនេះនេះបាទកីឡាករជននេះខ្ពស់មែនតើចាំមើលខ្ពស់មើលល្ខោនឬក៏ខ្ពស់បាទជើងខ្លាំងបាទសូម្បីតែអាមេរិនបាទដាក់ចិត្តក៏នៅបានចំកឡើយបាទអាមេរិនដល់8ជាងដែរអាមេរិនឥឡូវយកមើលសមត្ថភាពអែមលេងលីព្យាយាមចូលគៀហើយទៅគុំទ្វេរបស់លេងលីអចាប់កជាប់អាយ៉ាបាយកុងនេះចង់រឿងឆ្អល់ធាក់ឆ្វេងបាជើងដល់កវាយស្លាប់មកក្រោមធាក់សពីលេងលីទាត់ឆ្វេងពីលេងលីទាត់ឆ្វេងសងពីបេលីងពីបេលីងមកពីប្រទេសចិនអចូលវាយស្ដាំកបាទលេងលីថ្ងៃនេះប៉ះដូចយ៉ាក់យ៉ាងបាទធាក់ទប់ធាក់ឆ្វេងពីលេងលីអតាមវាយស្ដាំពីលេងលីអវាយស្ដាំសងវិញដាំចូលចាប់កាច់ពង្វិលពីលេងលីព្យាយាមបាទរកចង្កាច់ជង្គង់បានទេបាទក៏ចិនខ្ពស់ពិតមែនប៉ុន្តែមិនសូវល្អជង្គង់ទេអញាក់ទៅញាក់មកលុកទ្វេកែសងអាយ៉ាដកឃ្លាវទៅវាយស្ដាំចូលពុកសងស្ដាំវិញផ្ទះឆ្វេងដៃលឿនដែរបាទឆ្វេងរបស់លេងលីកែទាញដៃតនេះកែសងអជង្គង់របស់លេងលីជង្គង់សងជើងវែងវែងងាយស្រួលជង្គង់របស់លេងលីជង្គង់សងដៃកែរបស់លេងលីដោកែចូលហើយជង្គង់របស់លេងលីជង្គង់របស់លេងលីបាយស្ដាំទាត់ឆ្វេងសងឆ្វេងវិញអូស1 2បាទសម្រុកគេផ្លេចការពារខ្លួនឯងបាទកីឡាករចិនឡើងបែកបាទចូលកាយរបស់លេងលីលេងលីអាឡ័យតែឈ្មោះបាទអាឡ័យទៅវក់ចង់ផ្ដាច់ចូលឲ្យឆ្វេងដៃវែងរបស់កីឡា។